ទទួលបានស្បែកដែលសភ្លឺថ្លាតាំងពីប្រើលើកដំបូងបន្តាំងស្បែកដែលយាធ្លាក់និងបំបត្តិស្នាមជ្រីជ្រួញជុំវិញភ្នែកនិងពីផ្ទៃមុខរបស់បងប្អូនធ្វើឲ្យស្បែករបស់បងប្អូនមើលទៅភ្លឺរលោងតាំងណែននិងមើលទៅក្មេងជាងវ័យដល់ទៅរាប់ឆ្នាំគ្រឿងផ្សំមានដូចជាប៉េងប៉ោះទុំចំនួន2ផ្លែដំឡូងបារាំងចំនួន1ដុំឥឡូវនេះសូមកាត់វាជាបំណែកតូចៗដំឡូងបារាំងមានសារធាតុកាត់ពីធម្មជាតិដែលអាចធ្វើឲ្យស្បែកភ្លឺនិងកាត់បន្ថយភាពចាស់នៃស្បែកចំណែកឯផ្លែប៉េងប៉ោះមានទូកនៅសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចប្រឆាំងនឹងមុនបង្រួមរញើសនិងកាត់បន្ថយសញ្ញានៃភាពចាស់ហើយគ្រឿងផ្សំបន្ទាប់មកទៀតដែលបងប្អូននឹងត្រូវការគឺអង្ករចំនួន2ស្លាបព្រាបាយឥឡូវនេះសូមចាក់ទឹក1កែវចូលបន្ទាប់មកយកទៅចម្អិនរយៈពេល5ទៅ10នាទីអង្ករជួយបន្តាំងស្បែកនិងបំបត្តិភាពជ្រីជ្រួញរួចហើយចាក់ដំឡូងបារាំងនិងប៉េងប៉ោះទុំចូលទៅក្នុងឆ្នាំងហើយចម្អិនរយៈពេល5នាទីទៀតរួចបិទភ្លើងហើយយកទៅកិនឲ្យម៉ត់បន្ទាប់មកយកទៅត្រងរួចដាក់ទឹកដោះគោចំនួន2ស្លាបព្រាបាយទឹកដោះគោជួយផ្ដល់សំណើមនិងធ្វើឲ្យស្បែកសភ្លឺថ្លាយើងត្រូវការចាលប្រទេសកន្ទុយក្រពើចំនួន1ស្លាបព្រាបាយចាលប្រទេសកន្ទុយក្រពើជួយក្នុងការបន្តាំងស្បែកនិងកាត់បន្ថយភាពជ្រីជ្រួញសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អសូមចាក់ចូលទៅក្នុងខ្លោងរួចរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ទៅ14ថ្ងៃរបៀបប្រើប្រាស់សូមលាបម៉ាស់នេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតសូមទុកចោលនៅលើផ្ទៃមុខរហូតដល់ស្ងួតល្អបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះមកដល់ក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន14ថ្ងៃជាប់ៗគ្នាសម្រាប់លទ្ធផលឆាប់ៗចាប់ពីពេលនេះតទៅផ្ទៃមុខរបស់បងប្អូននឹងភ្លឺថ្លាតាំងណែននិងមើលទៅក្មេងជាងវ័យដល់តែច្រើនឆ្នាំខ្ញុំប្រកាសថាបងប្អូននឹងឃើញភាពប្រសើរឡើងតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូម comment ខាងក្រោមអរគុណច្រើនសម្រាប់ការទស្សនាសូមជួបតែសំណាងល្អ